ដំណឹងល្អសម្រាប់បងប្អូនអ្នកប្រើ HX Max បាទចង់ឡើង16ឥឡូវនេះមានសបកចូលហើយ HX Max ឡើង16ធម្មតាបាទជាមួយនឹងពណ៌ QQ ដែរបាទមានឈូកបាទមានខៀវបៃតងអីចឹងទៅហើយបងប្អូនដែលខមមិនសួរថាបងថ្ងៃណាសបក HX Max ឡើង16ចូលណាអាចមកឡើងបានដែរឥឡូវតែពិតពីមុន HX Max ឡើងបានតែភ្នែក3ទេឡើង13 Pro Max ហ្នឹងហើយ14 Pro Max រហូតដល់16 Pro Max ចឹងអានេះអាចឡើង16ធម្មតាបានទេតាមពិតយើងមានឡើងគ្រប់ស៊េរីសម្រាប់បងប្អូនអ្នកប្រើ iPhone X បាទក៏ដូចជា XR 11បាទ11 Pro Max ឬក៏12នៅមានតឡើងមានឡើងស៊េរីធម្មតាតែដល់ឡែកសម្រាប់ HX Max ឥឡូវយើងមានឡើងដល់16ហើយតម្លៃសមរម្យ$40ទេ